ទី1គឺនៅថ្ងៃទី9នេះគឺថ្ងៃបុណ្យជាតិបន្តពីថ្ងៃបុណ្យជាតិហើយយើងនឹងមានបុណ្យ3ថ្ងៃបន្តបន្តជាប់គ្នាទៀតគឺបុណ្យអុំទូកអកអំបុកសពះប្រខែលោយប្រទីបរបស់យើងដូច្នេះសូមឲ្យអាជ្ញាធរគ្រប់រំដាប់ថ្នាក់ដែលបញ្ជូនទូកនិងកីឡាករមកកាន់រាជធានីភ្នំពេញមានការទទួលខុសត្រូវខ្ពស់ជាមួយនឹងសុខទុក្ខរបស់កីឡាករដែលចូលរួមប្រកួតនៅទីក្រុងភ្នំពេញក្នុងនោះក៏ត្រូវយកចិត្តទុកដាក់ផងដែរជាមួយនឹងការគ្រប់គ្រងទាំងនៅរាជធានីភ្នំពេញក៏ដូចជាកីឡាករកីឡាការសំខាន់កីឡាករទេកីឡាការនេះវាតិចណាស់ផ្នែកអប់ទូកមានក៏ប៉ុន្តែមិនច្រើនទេត្រូវយកចិត្តទុកដាក់គ្រប់គ្រងឲ្យបាននៅក្នុងស្ថានភាពដែលយើងជួបប្រទះជារឿងរាល់ឆ្នាំគឺបញ្ហាជំងឺអេដដែលវាអាចរៀលឆ្លងរីករាលដាលនៅក្នុងកលៈទេសៈនោះហើយដែលជារឿងរាល់ឆ្នាំក្រសួងសុខាភិបាលបានធ្វើសកម្មភាពច្រើននៅក្នុងការចែកចាយឬការអប់រំចំណុចនេះគឺជាចំណុចដែលសូមអពាវនាវចំពោះកីឡាករទាំងអស់ដែលមកពីផ្ទះមកកាន់ទីក្រុងភ្នំពេញសូមកំណត់អេតពីទីក្រុងភ្នំពេញត្រឡប់ទៅឲ្យប្រពន្ធនៅក្នុងផ្ទះរបស់យើងឯណោះវិញ